មួយជាតិខ្ញុំនេះរស់មិនដែលបានសុខម្ដងណាមានតែរឿងទុក្ខរំខានមានរូបរាងជាមនុស្សតែបេះដូងជាដេរឆានចិត្តក្លាហានហ៊ានលើកដៃប្រហារគេគុណលោកអ្នកទាំងពីរទូសូនទៅសងមិនអង្លើម៉ែកុំបងខំឲ្យកូនទៅបងខ្លាចមនុស្សគ្រប់គ្នាដើម្បីខ្លួនសម្រេចគោលដៅខ្ញុំមិនទៅបន្តធ្វើរឿងខុសទៀតបើសិនមានជាតិក្រោយម្ដងទៀតខ្ញុំសូមកើតធ្វើជាកូនម៉ែថ្នមមកពេលអ្នកម៉ែមិនអោយខុសឆ្គងសិនមានជាតិក្រោយម្ដងទៀតទុកទាំងឡាយកូនអ្នករាប់រងទូឈឺឆាប់លើងនេះរយលានដងសូមកុំឲ្យដូចជាតិនេះរយលានដងសូមគុំឲ្យដូចជា